Người xua này mình, người xua là bố. Lực đại phải kìa, hôi. Lê tha, con cái cho bị tôm sườn to nè. Chà, con men hay khám ơi. Bên này, cứ cầm bông tay sân cầm toàn, mình toàn đang thăm mạch tê. Rằng mình cho tới, cứ con bắn sân lọp hai. Nè, để chắc khăn cây cứ mình sẽ bọn môi cho bạn này tội khám ơi. Chung điên là mình tới đây. Ông cục rơi vào rong thôi. Con tìm miền đầm lọt trái đi. Mình tha chầm nái ốp bằng mán đi. Bóng trời tại chứ bà con ở chia to tại ban. Con lại tại chị bệnh này. Tại sao tại cái nhóm chị mà đây mình lọ. Cái nhóm mình đây cho chặt thật đẹp mới thấy con. Ngọc ngon đang là mày. Thật con chào. Mình đã kết cầu bài tất con. Sao ra đó tất ngàn. Con nhằm tại mình sẽ đó để cái miếng chê chuyện. Tại sao gặp hiếp con tại chị bệnh này. Cái nhóm chị mà đây mình bàn kê. Cái nhóm của chị mình cả sạc ra đây cái lần nào bỏ. Tôi chỉ ôn mình tục, bạch miệng. Có bị không biết ban phò lấy đây. Rư sầm khăn cứ con. Cái chi mình nuôi răng móm nó cái mình ấy thế. Hai bóng cất tha đừng vô kế tập chia ba bàn to nó bỏ được tình tham tiết. Cái nhóm có chị ở con bông đi. Mẹ bông mình tốt cái nhóm. Bạn ơi, ô, lục rụp bẹt chanh nói. Tao. Con mà ấy đấy. Con đang xa làm. Con mà ai lại chụp bài này ba này. Phụ dương ban flop sân là dài cho mỗi cái tha. Con nâng mình tên nào cho dương. Con mà ai bọt miệng sân dài mỗi nâng ba này.ពួកយើងមានអនុស្សាវរីយ៍កំសត់កំរជាមួយគ្នាច្រើនណាស់ហើយពួកយើងមានរឿងត្រូវធ្វើជាមួយគ្នាច្រើនទៀតគុណមិនអាចទៅណាចោលគ្នាបានទេគុណត្រូវនៅជាមួយគ្នា Bà đồn bỏគ្នាលូតញាប់ខ្លាំងណាស់គុណគ្នាភ័យខ្លាំងណាស់ភ័យខ្លាចបាត់បង់មិត្តភាពដ៏ល្អគុណត្រូវរឹងមាំឡើងគុណមិនអាចទៅណាចោលគ្នាបានទេគុណត្រូវរឹងមាំឡើង Hãy subscribe cho kênh Ghiền Mì Gõ để không bỏ lỡ
នេះសារបោះពីកូនបងវត្តបានផ្ញើមកឲ្យកូនមកអានទៅខ្ញុំសូមបួងសួងឲ្យមិត្តដ៏ល្អរបស់ខ្ញុំក្នុងជាតិនេះទទួលបានការជោគជ័យក្នុងការវះកាត់ចោះហើយនឹងបានឆ្លងផុតពីគ្រោះថ្នាក់នេះផងចុះបងវត្តខ្ញុំបានដឹងពីរឿងរបស់ពីកូននេះខ្ញុំមិនអត់គាត់ជាមនុស្សដែលគិតគូរពីអ្នកដទៃហើយជាពិសេសគាត់ស្រឡាញ់ហើយបារម្ភបងខ្លាំងទៀតមនុស្សល្អដូចជាកូនណាទេវតាប្រកាសជាតាមថែរក្សាគុណគេប្រកាសជាភាសាឡើងបន្ទាប់ពីមកពីព្យាបាលនៅបរទេសវិញសង្ឃឹមថាអញ្ចឹងចុះបងគួរតែសប្បាយចិត្តតែមិនបានជាទឹកមកបងក្រៀមក្រំម៉េះប្រហែលជាបងខ្វល់ខ្វាយពីគុណខ្លាំងពេកវិជាសាស្ត្រឥឡូវកាន់តែកើនឡើងហើយណាមួយគ្រួសារពីគុណគេក៏ជាអ្នកមានធូរធារដែរបងកុំតែបារម្ភខ្លាំងពេកអីពីគុណគេអាចនឹងមានសង្ឃឹមច្រើនហើយគេអាចនឹងរស់នៅជាមួយបងបានយូរអង្វែងបងសង្ឃឹមថាគុណគេនឹងប្រសើរឡើងបន្ទាប់ពីមកពីបរទេសវិញអាចរស់នៅជាមួយនីតាបានរហូតទៅអត្តន័យសម្បត្តិក្មួយគុណពេលដែលម៉ាក់មើលហើយម៉ាក់ពិតជាខ្មាស់អៀនខ្លួនឯងចំពោះមហិច្ឆតានេះខ្លាំងណាស់ម៉ាក់មិនគួរណាបដ ாய் ឲ្យភាពលោភលន់របស់ម៉ាក់មានឥទ្ធិពលទៅលើម៉ាក់សោះម៉ាក់គិតអញ្ចឹងគឺជារឿងល្អហើយព្រោះតែការសម្លឹងនេះដែលខ្សែភ្នែកនឹងទឹកចិត្តមេត្តាករុណាគឺជារឿងសំខាន់ណាស់ដែលមនុស្សគ្រប់គ្នាត្រូវតែគិតមុនពេលដែលសម្រេចចិត្តថាត្រូវធ្វើអីមួយកុំឲ្យមានវិបត្តិស្រីទៅថ្ងៃក្រោយហើយជាពិសេសថ្ងៃដែលដង្ហើមចុងក្រោយបានមកដល់ម៉ាក់យល់ហើយម៉ាក់ពិតជាអាណិតក្មួយគុណខ្លាំងណាស់ម៉ាក់មានតែជូនពរឲ្យគេទៅព្យាបាលនៅបរទេសទទួលដោយបានភាពជោគជ័យទៅចុះហើយរឿងរបស់កូននិងក្មួយគុណចាំម៉ាក់គិតបន្តទៀតអញ្ចឹងកូនឆាប់គេងទៅណាចាម៉ាក់
Đi bên này tay. កូនទៅព្យាបាលនៅឯបរទេសប៉ុន្មានខែសោះប៉ុន្តែមានអារម្មណ៍ថានឹកខ្លាំងណាស់ ប៉ាក៏ដូចគ្នាដែរកូនគឺប៉ាសប្បាយចិត្តបំផុតនៅពេលដែលកូនជាសះស្បើយពីជំងឺណាកូន បាទលោកប៉ាកូនមានអារម្មណ៍ថាធូរស្បើយប្រៀបដូចជាអ្នកអត់មានជំងឺចឹង សុខភាពកូនបានធូរច្រើនហើយប៉ុន្តែកូនណាត្រូវឆៃសុខភាពមួយឆ្នាំម្ដងដើម្បីបង្ការខ្លាចជំងឺវិរឡើងវិញអញ្ចឹងកូនត្រូវថែសុខភាពបានល្អប្រយ័ត្នប្រយែងកុំប្រហែសសោះ បាទអ្នកម៉ាក់កូនដឹងហើយប៉ុន្តែពេលនេះយើងបានមកដល់ផ្ទះហើយកូនចង់សុំលោកប៉ាអ្នកម៉ាក់ទៅលេងបងធររបស់កូនដោយសារតែកូននឹកគាត់ខ្លាំងណាស់ បានតាកូនតែកូនយកអីវ៉ាន់ទុកនៅក្នុងបន្ទប់កូនសិនទៅណាចាំទៅ បាទ វុតឯងនៅណាវុត ក្មួយមករកក្មួយវុតមែន អូបាទខ្ញុំសួរ ហ្នឹង មិញ ហើយក្មួយ មានដឹងថាវុតនៅណាអត់ ក្មួយវុតគេបានចាក់ចេញពីផ្ទះជួលនឹងអស់រយៈពេលកន្លះឆ្នាំហើយក្មួយ ចូលមិញដឹងថាគេទៅណាអត់មិញ ឬក្មួយវុតប្រាប់ថាគេទៅរកការងារធ្វើនៅប្រទេសកូរ៉េ បាទអរគុណច្រើនណាស់មិញ ចាមិនអីទេក្មួយ បាទ សុខសប្បាយតាមផ្លូវ បងវុតអើយបងវុតលេខទូរស័ព្ទក៏អត់ដំណើរការ Facebook ក៏ខានបង្ហោះរូបជាច្រើនខែទៀតតើពេលនេះបងនៅទីណាបងវុតសាររបស់ខ្ញុំក៏មិនចូលមើលខ្ញុំពិតជាបារម្ភនឹងបងខ្លាំងណាស់ ខំតែបងបានចូលមើលសាររបស់ខ្ញុំផងចុះបងគាត់ចូលមើលសាររបស់ខ្ញុំអីតា ចាំមើលបានជួបបងវុតណាដឹងគ្នាជាមួយខ្ញុំហីហេតុអីបានជាបងធ្វើបែបនេះឲ្យខ្ញុំបារម្ភបែបនេះទៅកើតរងចាំខ្ញុំបន្តិចទៀតខ្ញុំនឹងទៅជួបបងវុតខ្ញុំនឹកបងខ្លាំងណាស់ ខ្ញុំអង្គុយចាំផ្លូវបង្វត់យូរ
ហេតុអីបានជាមិនឃើញគាត់មកអញ្ចឹងឆាតទៅគាត់ក៏គាត់មិនព្រមចូលមើលតិចលោបងវត្តគាត់មានរឿងអីកើតឡើងទៅ ពីគុណ អូទីតា ខ្ញុំសុំនៅជាមួយជាគ្នាផងបានអត់ បាទ ពីគុណយកទូរស័ព្ទនេះទុកទៅ នេះគឺជាទូរស័ព្ទរបស់វត្តមែនទេនីតា កាលពី6ខែមុនបងវត្តគាត់បានមកជួបខ្ញុំហើយបានផ្ញើទូរស័ព្ទនេះទុកឲ្យខ្ញុំផ្ញើជូនវត្តសារមុនហ្នឹងក៏ខ្ញុំជាអតិស័យដែរ ចុះនីតាមានដឹងថាវត្តនៅណាអត់ ពីគុណអត់ដឹងថាបងវត្តទៅធ្វើការនៅប្រទេសកូរ៉េទេហ៎ គឺខ្ញុំពិតជាអត់បានដឹងរឿងនេះមែនដោយសារតែនៅពេលដែលខ្ញុំទៅព្យាបាលនៅឯក្រៅប្រទេសគឺពេទ្យគេមិនអនុញ្ញាតឲ្យខ្ញុំប្រើប្រាស់បណ្ដាញសង្គមទេថែមទាំងគេបានមើលថែខ្ញុំយ៉ាងដិតដល់រួមជាមួយថ្នាំសង្កូវចំណីអាហារនិងការហាត់ប្រាណហើយខ្ញុំអាចកំសាន្តអារម្មណ៍តាមរយៈការមើលទូរទស្សន៍ម្ដងម្កាលតែប៉ុណ្ណោះ ចឹងប្រហែលខែមុនហ្នឹងពីគុណអត់មានដែរនឹកនេះដល់បងវត្តតិចទេមែន គឺខ្ញុំនឹកហើយនឹកខ្លាំងទៀតប៉ុន្តែខ្ញុំនៅតែអាចទប់ចិត្តខ្លួនឯងបានដោយសារតែខ្ញុំគិតថានៅពេលដែលខ្ញុំត្រឡប់មកដល់ស្រុកខ្មែរខ្ញុំនឹងមកជួបវត្តដោយផ្ទាល់តែម្ដងហើយវត្តគេនឹងសប្បាយចិត្តនៅពេលដែលគេឃើញខ្ញុំបានធូរស្រាលពីជំងឺដ៏កាចសាហាវមួយនេះក៏ប៉ុន្តែពេលនេះជំងឺរបស់ខ្ញុំបានស្រាក់ស្រានទៅហើយប៉ុន្តែបែរជាបាត់វត្តទៅវិញ ខ្ញុំគិតថាតិចទៀតប្រហែលជាពីគុណដឹងពីដំណឹងបងវត្តហើយ មិនបានជានីតាដឹងរឿងនេះ ខ្ញុំលាសិនហើយ បងវត្តតើពេលនេះបងនៅទីណាបងដឹងទេថាពេលនេះខ្ញុំនឹកបងខ្លាំងណាស់ខ្ញុំមានអារម្មណ៍មិនស្ងប់សោះតើមានរឿងអ្វីកើតឡើងចំពោះបងមែនទេ បងខ្ញុំគិតថាយើងអង្គុយលាក់រឿងនេះជាមួយកូនទៀតទេបង ថ្ងៃស្អែកនេះបងសម្រេចចិត្តថានិយាយរឿងកូនពុតប្រាប់កូនគុណហើយ ខ្ញុំមកពិតជាណិតកូនវត្តណាដើម្បីកូនគេត្រូវម្លាក់បងជីវិតដែលគ្មានសោកស្ដាយសោះ ម៉ាក់និយាយនេះមានន័យថាម៉េចម៉ាក់ កូនអង្គុយសិនមកចាំប៉ានិយាយរឿងប្រាប់កូន កូនមានជំងឺត្រូវវះកាត់ខួរឆ្អឹងដើម្បីសង្គ្រោះជីវិតមានតែវត្តទេដែលមានក្រុមឈាមនិងលក្ខខណ្ឌប្រកបជួយកូនបានទើបគេធ្វើរឿងនេះមិនរីរែកចិត្តតទៅសោះតែជាអកុសល
chị à có sao bạn mách ba ba chị à có sao bạn mách ba គឺក្រោយវះកាត់តែប្រហែលថ្ងៃកូនវុតក៏លាចាក់ចោលពួកយើងទៅ ហេតុអីបានជាមកមុតទៅចោលកូនម៉ាក់ ព្រោះកូនបុត្រគេមានជំងឺបេះដូងហើយគេនៅតែទទូចឲ្យគ្រូពេទ្យដល់ខួរឆ្អឹងដល់កូនទៀតលោកគ្រូពេទ្យក៏ធ្វើតាមសំណើរបស់គេតែគ្រូពេទ្យមិនធានានូវសុវត្ថិភាពទេទើបគេចាក់ចេញពីយើងដល់គ្មានថ្ងៃត្រឡប់បែបនេះណាកូន ម៉ានឹងម៉ែមានតែការសោកស្ដាយតែប៉ុណ្ណោះដែលត្រូវមកបាត់បង់កូនប្រុសធម៌ដែលល្អម្នាក់នេះ គឺប៉ាមិនឲ្យគេធ្វើរឿងបែបនេះទេតែគេនៅទទូចធ្វើរឿងនឹងចឹងទៀត ហើយកូនវុតក៏បានហាមដាច់ខាតមិនថាកូនវុតមានជីវិតរស់ឬក៏ស្លាប់ទេមិនឲ្យប៉ានិងម៉ាក់យករឿងនេះប្រាប់កូនទេគឺមិនចង់ឃើញកូនរស់នៅដោយមានអារម្មណ៍ជាពាក់កូនស្រីគេបែបនេះទេហើយនេះតាក៏ដឹងរឿងនេះដែរកូន ហេតុអ្វីបានជាបងចាំបាច់ត្រូវលះបង់ឲ្យខ្ញុំដល់ថ្នាក់នេះចាប់ពីពេលនេះទៅខ្ញុំលែងបានស្ដាប់សម្ដីបងលែងបានឃើញមុខបងដឹងទេខ្ញុំនឹកបងខ្លាំងណាស់ ថាមិនគុណឯងមានជំងឺមហារីកគ្រាប់ឈាមពិតមែនហើយរឿងនេះយើងអត់បានប្រាប់លោកប៉ាយើងទេដោយសារគ្នាខ្លាចលោកប៉ាពិបាកចិត្តគ្នាមានអារម្មណ៍ថាភ័យខ្លាំងណាស់គុណមុតបើយើងអីគ្នាខ្លាចបាត់បង់មិត្តភាពដ៏ល្អមួយនេះមិត្តភាពដែលមិនប្រកាន់មានឬក្រមុតកុំយំអីមុតគ្នាអត់ចង់ឃើញមុតយំអញ្ចឹងទេមុតត្រូវរឹងមាំឡើងគ្នានឹងតស៊ូជំនះជាមួយនឹងជំងឺនឹងតាមការណែនាំរបស់ពេទ្យឲ្យបានមុតអញត្រូវសន្យាជាមួយគ្នាត្រូវលួសលើផែនដីនេះជារៀងរហូតទៅបានគ្នាសន្យាគ្នាដូចជាមានអារម្មណ៍ថាល្វើយនៅក្នុងខ្លួនដល់ត្រូវការគ្នាជួនឯងទៅពេទ្យអត់មិនបាច់ទេវត្តចក្រវាលនេះធំធេងណាស់មែនទេយើងទាំងពីរនាក់កំពុងតែរស់នៅក្នុង Galaxy Milky Way នេះចុះបើថ្ងៃណាមួយបាត់វត្តមានគ្នាពី Galaxy Milky Way នេះតើវត្តនឹកគ្នាអត់គឺពិតជានឹកខ្លាំងណាស់ហើយពេលដែលអត់គុណខ្ញុំមិនដឹងថារស់នៅដោយរបៀបណានៅពេលដែលមិនបានឃើញមុខមិនបានឮសម្លេងរបស់គុណ
វុតហេតុអីបានជាឯងទុនជ្រាយម៉េចមិនបានជាឯងចូលចិត្តបង្ហូរទឹកភ្នែកដូចមនុស្សស្រីចឹងនៅពេលដែលគុណនិយាយពីរឿងបែកគ្នាគឺគ្នាភ័យខ្លាំងគ្នាខ្លាចថាថ្ងៃនោះមកដល់គុណឈប់និយាយពីរឿងហ្នឹងទៀតណាបានគ្នាឈប់និយាយឯងបើថ្ងៃណាមួយបាត់ខ្ញុំចេញពីផែនដីនេះទៅគុណនឹកខ្ញុំអត់ មិនបានឯងនិយាយចឹងឯងពិតជាគ្មានសិទ្ធចាក់ចេញឆ្ងាយពីខ្ញុំទេបើខ្ញុំមិនអនុញ្ញាតហើយក៏មិនអាចទៅណាចោលខ្ញុំបានដែរ ខ្ញុំនិយាយលេង ខ្ញុំចង់អរគុណវុតដែលវុតគឺជាមនុស្សម្នាក់ដែលខ្ញុំអាចចែករំលែកទាំងសុខទាំងទុក្ខគ្រប់ពេលវេលាទាំងអស់មិនថាក្នុងកលៈទេសៈណាទេហើយខ្ញុំរឹតតែមានភាពកក់ក្ដៅពេលដែលនៅក្បែរវុតទោះបីអ្នកផ្សេងគេយល់ឃើញថាទំនាក់ទំនងយើងទាំងពីរជាទំនាក់ទំនងបែបណាក៏ដោយក៏យើងទាំងពីរនាក់យល់យ៉ាងច្បាស់ថាទំនាក់ទំនងរបស់យើងគឺជាទំនាក់ទំនងស្អាតស្អំ ខ្ញុំអរគុណគុណហើយណាដែលឲ្យតម្លៃគ្នាទៅវិញទៅមក មិនអីយប់ហើយឆាប់គេង ឆាប់គេនេះចឹង ហេតុអ្វីបងក្បត់ពាក្យសន្យាបងថានឹងមកជួបខ្ញុំតើពេលនេះវិញ្ញាណក្ខន្ធរបស់បងនៅទីណាតើវិញ្ញាណក្ខន្ធរបស់បងបានសុខឬមួយក៏ទុក្ខខ្ញុំពិតជានឹកបងខ្លាំងណាស់បងវុតខ្ញុំពិតជានឹកបងខ្លាំងណាស់បងវុត ព្រះអាទិត្យលិចផុតនៅពេលនេះព្រឹកស្អែកគង់តែរះវិញទេតែការប្រត់ទៅរបស់បងគឺគ្មានថ្ងៃវិលត្រឡប់មកវិញនោះឡើយជាការលាទៅរហូតលាគ្មានថ្ងៃជួបទៀតឡើយពេលនេះខ្ញុំយំប្រាប់មេឃសូមអ្នកជួយនាំចម្លើយរបស់ខ្ញុំទៅប្រាប់បងផងថាពេលនេះថ្ងៃនេះ ឬថ្ងៃស្អែកខ្ញុំនៅតែនឹកបងជានិច្ចនឹកគ្មានថ្ងៃភ្លេចខ្ញុំនឹកបងខ្លាំងណាស់នឹកណាស់
គីវ័យនេះគ្មានវត្តមានរបស់បងគឺវាស្ងប់ស្ងាត់ណាស់ទៅហើយខ្ញុំពុំអាចឲ្យការលះបង់របស់បងចំពោះខ្ញុំខ្លាចជារឿងអត់ប្រយោជន៍នោះឡើយខ្ញុំត្រូវតែតស៊ូរស់បោះជំហានទៅមុខទៀតខ្ញុំមិនថយក្រោយជាដាច់ខាតខ្ញុំយល់ព្រមទទួលអ្នកនាងនីតាជាភរិយាហើយខ្ញុំនឹងមើលថែមនុស្សស្រីដែលបងស្រឡាញ់ឲ្យបានល្អជាទីបំផុតបងសប្បាយចិត្តចុះហើយខ្ញុំក៏ចង់ឲ្យបងដឹងដែរថាមិនថាបងទៅដល់ទីណាគឺខ្ញុំនៅតែនឹករលឹកនឹកគ្រប់ដង្ហើមចេញចូលនឹកដល់ថ្ងៃដែលបេះដូងរបស់ខ្ញុំឈប់ដើរភ្នែករបស់ខ្ញុំបិទវិញ្ញាណរបស់ខ្ញុំលែងខ្លាចជាម្ចាស់តួកាយមួយនេះទៀតដល់ពេលនោះចាំពួកយើងជួបគ្នាទៀតចុះ